បាទទស្សនិកជនព័ត៌មានជាដំបងនៅពេលនេះគឺប្រជាពលរដ្ឋជាង200គ្រួសារដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនហេងអភិវឌ្ឍកាលពីម្សិលមិញបាននាំគ្នាឡើងទៅតវ៉ានៅមុខក្រសួងដែនដីដើម្បីស្នើសុំឲ្យស្ថាប័ននេះជួយបញ្ហាដីធ្លីរបស់ពួកគេប៉ុន្តែការស្នើនេះត្រូវបានក្រសួងបដិសេធមន្ត្រីសម្របសម្រួលសមាគមអាត6យល់ថាក្រសួងគួរតែធ្វើការដោះស្រាយឲ្យប្រជាពលរដ្ឋដើម្បីបញ្ចប់ចំនួនគណៈទំនាស់ដីធ្លីនេះអស់បន្លាយជាង10ឆ្នាំមកហើយបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានបដិសេធសំណើប្រជាពលរដ្ឋ292គ្រួសារដែលស្នើឲ្យស្ថាប័ននេះជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគេស្ថិតនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលជាមួយក្រុមហ៊ុនហេងអភិវឌ្ឍក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ចេញផ្សាយកាលពីថ្ងៃច័ន្ទម្សិលមិញឲ្យដឹងថាក្រសួងសម្រេចមិនធ្វើការពិនិត្យដោះស្រាយបញ្ហានេះទៀតទេដោយក្រសួងសម្អាងថាករណីនេះព្រះរាជអាជ្ញាអមស្រាដំបងខេត្តកណ្ដាលលោកហ៊ូតវិធីបានចេញដីកាសម្រេចកាលពីថ្ងៃទី22ខែមេសាឆ្នាំ2008រួចហើយការបដិសេធនេះធ្វើឡើងស្របពេលដែលអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍរបស់លោកស្រីសៀងច័ន្ទហេងកាលពីម្សិលមិញនេះបានស្នើសុំទៅរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលោកជាសភារាបើកវេទិកាសាធារណៈដើម្បីដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយក្រុមប្រជាពលរដ្ឋ292គ្រួសារគណៈក្រុមប្រជាពលរដ្ឋទាំងនោះបានឡើងមកតវ៉ានៅក្រសួងរៀបចំដែនដីកាលពីម្សិលមិញនេះដែរក្នុងដីកាសម្រាប់ចុះថ្ងៃទី22ខែមេសាឆ្នាំ2008របស់ព្រះរាជអាជ្ញាអមសាលាដំបងខេត្តកណ្ដាលលោកហ៊ូតវិធីឲ្យដឹងថាប្រជាពលរដ្ឋ292គ្រួសារដែលបានទាមទារដីនោះសុទ្ធតែបានកាន់កាប់ជាន់លើដីរបស់ក្រុមហ៊ុននិងបុគ្គលមួយចំនួនដែលមានបានសម្គាល់អចលនវត្ថុរួចហើយបើតាមដីកានោះបន្ថែមថាប្រជាពលរដ្ឋ292គ្រួសារបានកាន់កាប់ដីដោយខុសច្បាប់គ្មានអាជ្ញាធរដែនដីទទួលស្គាល់ថ្លែងប្រាប់អ្នកសារព័ត៌មាន VOD នៅព្រឹកថ្ងៃអង្គារនេះលោកញ៉ែមញៀបអះអាងជាអ្នកតវ៉ាម្នាក់ដែរនោះមានប្រសាសន៍ថាពួកគាត់មិនសុខចិត្តទៅនឹងដីកាសម្រេចរបស់ព្រះរាជអាជ្ញាអមសាលាដំបងខេត្តកណ្ដាលកន្លងមកខ្ញុំប្រជាពលរដ្ឋទាំងអស់គ្នាឡើងទៅនេះឲ្យក្រសួងដែនដីនឹងចុះបបែកឲ្យប្រជាពលរដ្ឋតាមបាន40វើនិង12វើដែលឆ្នាំ2007ក្រសួងដែនដីបានចុះបបែកឲ្យប្រជាពលរដ្ឋហើយខ្ញុំមានចងសន្លឹករៀងខ្លួនបដិទ្ធមេដាយមានស្រាពីក្រសួងមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃសមាគមសិទ្ធិមនុស្សអាត6លោកសង្សានករណាជំរុញទៅអាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធធ្វើការដោះស្រាយបញ្ហាចំនួនដីធ្លីជូនប្រជាពលរដ្ឋដើម្បីកុំឲ្យប្រជាពលរដ្ឋឡើងមកតវ៉ាម្ដងហើយម្ដងទៀតនៅពេលដែលដំណាក់ការដោះស្រាយនៅតាមខេត្តដែលជាមូលដ្ឋានហ្នឹងដោះអត់បានអញ្ចឹងហើយបានគាត់ត្រួតមករកនៅសេវាកម្មដំណោះស្រាយពីថ្នាក់ជាតិដើម្បីដោះស្រាយជូនគាត់អញ្ចឹងបើសិនជាថ្នាក់ជាតិមិនពិនិត្យមើលក្នុងការរកដំណោះស្រាយឲ្យពួកគាត់ទេវាដំណើរការនៃការដោះស្រាយហ្នឹងនៅតែមិនអាចដោះស្រាយបានហើយបញ្ហាដំណោះហ្នឹងនៅតែកើតមានជាបន្តអញ្ចឹងអាហ្នឹងអ្វីដែលគួរធ្វើនោះគឺអាជ្ញាធរទាំងថ្នាក់ជាតិក៏ដោយទាំងខាងថ្នាក់ខេត្តក៏ដោយគួរតែធ្វើយ៉ាងណាសហការគ្នាដើម្បីធ្វើការដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋបានលោកញៀមញៀបអះអាងថាដីរបស់ពួកគាត់ទាំង292គ្រួសារមានទំហំ450ហិកតាស្ថិតនៅក្នុងឃុំប្រៃឈរឃុំកណ្ដោលឃុំជើងកែបនៃស្រុកកណ្ដាលស្ទឹងនិងក្រុងតាខ្មៅខេត្តកណ្ដាលលោកបញ្ជាក់ថាដីនេះមានទំនាស់ជាង13ឆ្នាំមកហើយលោកអះអាងថាក្រុមហ៊ុនហេងអភិវឌ្ឍរបស់លោកស្រីសៀងច័ន្ទហេងបានយកដីរបស់ពួកគាត់ក្នុងឆ្នាំ2005កាលពីថ្ងៃទី13ខែមិថុនារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខេងបានបញ្ជាទៅរដ្ឋបាលខេត្តនានាឲ្យដោះស្រាយវិវាទដីធ្លីក្នុងខេត្តរបស់ខ្លួនឲ្យមានប្រសិទ្ធភាពនិងរក្សាភាពអធ្មត់ក្នុងការបំពេញការងារពាក់ព័ន្ធនឹងបញ្ហាទំនាស់ដីធ្លីដើម្បីកុំឲ្យពលរដ្ឋឡើងមកតវ៉ាដល់ភ្នំពេញបាទយើងនៅក្នុងជុំវិញបញ្ហានៃរឿងដីធ្លីនេះដដែលទេគឺប្រជាពលរដ្ឋជាង300គ្រួសារដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចំការកៅស៊ូរបស់អុកញ៉ាលីយ៉ុងផាត់នៅក្នុងខេត្តកោះកុងបានធ្វើដំណើរដោយថ្មើរជើងឆ្ពោះមកកាន់រាជធានីភ្នំពេញជាថ្មីម្ដងទៀតនៅព្រឹកនេះដើម្បីរកដំណោះស្រាយពីក្រសួងរៀបចំដែនដីគណៈថ្នាក់ខេត្តថាពលរដ្ឋកំពុងយល់ខុសពីដំណើរការដោះស្រាយរបស់ខ្លួនបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅប្រជាពលរដ្ឋ317គ្រួសារដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចំការអំពៅរបស់លោកអុកញ៉ាលីយ៉ុងផាត់បានធ្វើដំណើរដោយថ្មើរជើងឆ្ពោះមកកាន់រាជធានីភ្នំពេញជាថ្មីម្ដងទៀតនៅព្រឹកថ្ងៃអង្គារទី26ខែមិថុនានេះដើម្បីស្វែងរកដំណោះស្រាយពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់
ពលរដ្ឋបានលើកឡើងថាពួកគាត់មិនអាចទទួលយកបានពីដំណើរការដោះស្រាយរបស់ក្រុមការងារស្រុកនិងខេត្តដែលមិនបានអនុវត្តទៅតាមគោលការណ៍របស់ពួកគាត់ដែលបានឯកភាពជាមួយនឹងក្រសួងដែនដីរួចហើយនោះតែពេលនេះបែរជាក្រុមការងារបង្វាយពួកគាត់ឲ្យទៅកាន់គោលដៅថ្មីមួយទៀតហេតុដូច្នេះហើយទើបពួកគាត់មានការមិនសុខចិត្តដូច្នេះទើបពួកគាត់សម្រេចចិត្តឡើងមកតវ៉ានៅក្រសួងបន្តទៀតពលរដ្ឋតវ៉ាម្នាក់អ្នកស្រីមានម៉ារីណាបានឲ្យដឹងថាមូលហេតុដែលពួកគេចង់ឡើងមកតវ៉ានៅភ្នំពេញជាថ្មីនេះគឺចង់ឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលោកជាសុផារ៉ាបកស្រាយឲ្យច្បាស់ជាមួយនឹងពួកគេលើដីដែលបានសម្រេចកាលពីលើកមុនតែមិនត្រូវបានអាជ្ញាធរដោះស្រាយជូនប្រភេទ4នេះខាងអភិបាលបងអមរៈហ្នឹងក៏គាត់មកប្រាប់ថាក្រុមហ៊ុនជាតិឲ្យដីនឹងទេដីរបស់ពលរដ្ឋ317គ្រួសារហ្នឹងណាតែថាចង់បានហ្នឹងក្រុមហ៊ុនជាតិឲ្យទេក៏ឲ្យដីផ្សេងដីនៅកៅកៅហើយដល់ពេលអញ្ចឹងទៅពួកបងពួកជីវរដ្ឋ300ជាងគ្រួសារហ្នឹងក៏អត់ព្រមអត់ព្រមថាបើសិនជាអត់ឲ្យគាត់ពីមុនប្រាប់ទាំងពីមុនមកយើងមានជំរឿស2យើងប្រាប់គាត់ទាំងពីមុនទាំងខែមុនមកណាគាត់ស្រួលដោះស្រាយតែពេលឲ្យគាត់ហើយអត់ឲ្យគាត់វិញហើយថ្ងៃទី30ហ្នឹងត្រូវបញ្ចប់រឿងទាំងសំណងទាំងដីដល់ពេលថ្ងៃទី26ពួកខ្ញុំឃើញអត់មានលទ្ធផលអីហើយចង់ដកដីចឹងគឺពួកខ្ញុំទៅសួរទេស្រាប់មន្ត្រីសាទៀតអភិបាលរងខេត្តកោះកុងលោកអនភិរិយបានបដិសេធថារដ្ឋបាលខេត្តមិនបានសម្រេចឲ្យពលរដ្ឋផ្លាស់ប្ដូរទីតាំងនោះទេដោយថានៅដំណាក់កាលនេះគឺថ្នាក់ខេត្តជាមួយនឹងក្រមការងារអន្តរក្រសួងកំពុងពិនិត្យរៀបចំដោះស្រាយតាមការព្រមព្រៀងជាមួយនឹងពលរដ្ឋមិនទីតាំងថ្មីមិនទាន់សម្រេចគ្រាន់តែថាយើងមកប្រជុំពិភាក្សាគ្នាដើម្បីឲ្យក្រមការងារគេមើលពិនិត្យមើលដីធ្លីឲ្យត្រឹមត្រូវព្រោះការមុនគ្រាន់ជាការសិក្សាបាទមើលដីធ្លីត្រឹមត្រូវទៅហើយយើងមានតាន់ដល់ថ្ងៃណាថ្ងៃ30ណងបានហត់ថ្ងៃតែឥឡូវទៅថ្ងៃនេះ20ប្រហែលហ្នឹងយើងនាំគ្នាចេះទៅអញ្ចឹងតាមចិត្តយើងនឹកឃើញចង់អញ្ចឹងអេខ្ញុំនឹងយល់ថាម៉េចបើគាត់យល់ជឿតាមតកាញុះញង់របស់អ្នកមួយចំនួនតូចអញ្ចឹងហើយគាត់ឃោសនាថាទៅពេញបានលុយហើយខ្ញុំប្រាប់គាត់ហើយថាមិនទេគេមកដោះស្រាយនៅខេត្តនេះបើតាមលោកអនភិរិយនៅពេលនេះក្រុមការងារខេត្តមិនទាន់អាចរៀបចំបែងចែកដីធ្លីជូនពលរដ្ឋបាននៅឡើយទេដោយថាកំពុងសិក្សាអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកោះកុងលោកហួរអ៊ីនមានប្រសាសន៍ថាករណីរបស់ពលរដ្ឋ317គ្រួសារនេះត្រូវបានក្រសួងរៀបចំដែនដីដោះស្រាយចប់រួចរាល់តាំងពីថ្ងៃទី6មិថុនាដោយទុកពេលឲ្យអាជ្ញាធរខេត្តនិងក្រុមការងារអន្តរក្រសួងចុះដោះស្រាយនៅត្រឹមថ្ងៃទី30មិថុនានេះលោកបានថែមថាករណីរបស់ពួកគេមានការប៉ះពាល់ច្រើនដល់ដីអភិរក្សដែលត្រូវមានការដោះស្រាយបន្តទៀតដោយលោកស្នើឲ្យពលរដ្ឋនិងអាជ្ញាធរដោះស្រាយដោយសន្តិវិធីនិងគួរលើកបញ្ហាដាក់ទល់មុខគ្នាដើម្បីរកដំណោះស្រាយខ្ញុំយល់ថាអាជ្ញាធរខេត្តគួរតែឲ្យបានច្បាស់លាស់ទៅអ្វីដែលខាងខេត្តអាចធ្វើបានហើយសន្យាទៅគឺអាចបំពេញជូនប្រជាពលរដ្ឋបានហើយអ្វីដែលខ្លួនឯងមិនអាចធ្វើបានក៏ប្រាប់ប្រជាពលរដ្ឋទៅនេះថាជជែកគ្នាត្រង់ទៅត្រង់មកទៅហើយប្រជាពលរដ្ឋក៏សូមពីការមានការអត់ធ្មត់បន្តិចដែរទៅព្រោះការដោះស្រាយគឺចាប់ពីថ្ងៃទី20ដល់ថ្ងៃទី30សម្រាប់ក្រម317ហ្នឹងព្រោះខាងក្រមការងារដោះស្រាយគឺក្រមការងារខាងក្រសួងនិងអាជ្ញាធរខេត្តអញ្ចឹងគួរតែមានការយោគយល់គ្នាការសម្របសម្រួលគ្នាព្រោះយ៉ាងម៉េចឲ្យចំនួននឹងចាប់បានចប់ទៅដើម្បីជៀសវាងការឡើងតបាទៅក្នុងពេញបន្តទៀតកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2018សាលាខេត្តកោះកុងបានសម្រេចបង្កើតក្រុមការងារខេត្តដើម្បីចុះពិនិត្យនិងសិក្សាករណីទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋនៅក្នុងឃុំជីខលើស្រុកស្រែអំបិលនិងឃុំកណ្ដាលស្រុកបូទុមសាគូនៅក្នុងសេចក្តីសម្រេចនោះក្រុមការងារត្រូវរាយការណ៍ជូនអភិបាលខេត្តប៉ុន្តែមិនបានបញ្ជាក់ពីកាលបរិច្ឆេទពេលណានោះទេបាឡននាងអាញាធោជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅព្រឹកថ្ងៃទី26មិថុនានេះបានដុតបំផ្លាញគ្រឿងញៀនចំនួន64គីឡូក្រាមដែលបានរឹបអូសពីជនល្មើសអំឡុងពេលយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានអនុវត្តជាង1ឆ្នាំមកនេះនៅក្នុងពិធីអបអរទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី19នៅមជ្ឈមណ្ឌលសន្តិបាតនិងពិព័រណ៍កោះពេជ្រនៅថ្ងៃនេះលោកកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានដុតបំផ្លាញគ្រឿងញៀនចំនួន64គីឡូក្រាមដែលបង្ក្រាបកន្លងមកនៅក្នុងសំណុំរឿងព្រហ្មទណ្ឌចំនួន9របស់សាលាដំបងរាជធានីភ្នំពេញដែលមានគ្រឿងញៀនសរុប63គីឡូក្រាមនិងសំណុំរឿងព្រហ្មទណ្ឌចំនួន110របស់សាលាដំបងខេត្តកណ្ដាលដែលមានគ្រឿងញៀនសរុប432ក្រាមលោកកែកំយ៉ានបានបន្ថែមថាចំនួនការជួញដូរនិងការប្រើប្រាស់គ្រឿងញៀនមានការថយចុះនៅពេលដែលរដ្ឋាភិបាលដាក់ចេញនូវយុទ្ធនាការប្រយុទ្ធប្រឆាំងទៅនឹងគ្រឿងញៀនហើយរដ្ឋាភិបាលបានលើកទឹកចិត្តដល់កម្លាំងដែលបានបង្ក្រាបដោយផ្ដល់ជាប្រាក់លើកទឹកចិត្ត
សូមបញ្ជាក់ថា5ខែដើមឆ្នាំ2018នេះអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងទៅនឹងគ្រឿងញៀនបានបង្ក្រាបបទល្មើសដែលពាក់ព័ន្ធទៅនឹងគ្រឿងញៀនចំនួន2870ករណីចាប់ខ្លួនជនសង្ស័យបានចំនួន5702នាក់និងរឹបអូសគ្រឿងញៀនគ្រប់ប្រភេទបានចំនួន93គីឡូក្រាមបាទលោកនាងនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងជាសាធារណៈថាភរិយារបស់លោកគឺលោកស្រីប៊ុនរ៉ានីបានលុបចោលគម្រោងចូលរួមពិធីបញ្ចុះឫសីមាព្រះវិហារនៅខេត្តកណ្ដាលនៅថ្ងៃនេះដោយសារតែលោកស្រីកំពុងមានជំងឺលោកហ៊ុនសែនបានថ្លែងនៅក្នុងពិធីបញ្ចុះឫសីមាព្រះវិហារធម្មយុត្តនិកាយមួយនៅក្នុងខេត្តកណ្ដាលនៅថ្ងៃអង្គារទី26មិថុនានេះដោយថាលោកស្រីប៊ុនរ៉ានីដែលនឹងគ្រងមុខជាមួយលោកនៅក្នុងពិធីនេះបានផ្លាស់ប្ដូរវិញដោយសារបញ្ហាសុខភាពរបស់លោកស្រីដែលមិនអាចឲ្យលោកស្រីចូលរួមជាមួយនឹងរូបលោកបានបាទទោះជាយ៉ាងណាលោកមិនបានបញ្ជាក់ថាភរិយារបស់លោកកំពុងមានជំងឺអ្វីនោះទេទោះជាយ៉ាងណាលោកមិនបានបញ្ជាក់ថាភរិយារបស់លោកកំពុងមានជំងឺអ្វីនោះទេលោកស្រីប៊ុនរ៉ានីហ៊ុនសែនដែលបច្ចុប្បន្នមានអាយុ64ឆ្នាំកាលពីចុងឆ្នាំ2017ត្រូវបានលោកនាយករដ្ឋមន្ត្រីថ្លែងថាបានធ្លាក់ខ្លួនឈឺម្ដងរួចមកហើយតែមិនធ្ងន់ធ្ងរនោះទេមានមិនជាធ្ងន់ទេគាត់នៅតែដួសបាយឲ្យខ្ញុំកណ្ដាលខ្ញុំទទួលធៀបបានក៏ប៉ុន្តែគឺធម្មតាទេគឺថាវាមានជំងឺនេះវាមានជំងឺនោះបានខ្ញុំកណ្ដាលខ្ញុំមិនទៅបានដើរជាមួយប្រពន្ធនេះឥឡូវនោះបើទៅក្រៅប្រទេសអាហ្នឹងកាន់តែលេងទៅព្រោះម្ដាយអាយុ95ឆ្នាំដូច្នេះទៅណាឆ្ងាយពីគាត់អត់បានទេប៉ុន្តែនៅក្នុងប្រទេសអាចដើរជាមួយបានក៏ប៉ុន្តែគាត់ក៏មានការងាររបស់គាត់គាត់ជួនថ្ងៃហ្នឹងទៅមកសំលៀកបំពាក់អីក្រោកអស់ទៅហើយស្រាប់តែគាត់មានបញ្ហានឹងគាត់ទទួលទានអីបានទៅចង់ទៅចឹងទេបានជាសុំអភ័យទោសដែរថាយកទៅវត្តបន្ទុំទៅទាំងពីរនាក់ដល់ទៅមកវត្តទៅវត្តមហានិកាយទៅពីរនាក់ដល់វត្តធម្មយុត្តមកតែម្នាក់ចឹងទេមិនមែនជាការរើសអើងអីទេសុំព្រះសុំអភ័យទោសចំពោះការអខានរបស់គាត់បាទមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាក្រុងនឹងដាំស្មៅផ្អែមសម្រាប់យកទៅលក់នៅក្រៅប្រទេសនិងដើម្បីបង្កើតការងារនិងស្វែងរកប្រាក់ចំណូលសម្រាប់ទ្រទ្រង់ជីវភាពបុគ្គលិកចូលនិវត្តន៍របស់ខ្លួនផងដែរបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់កំពុងអភិវឌ្ឍដាំស្មៅផ្អែមដែលត្រូវបានហៅកាត់ជាភាសាបច្ចេកទេសថាស៊ីកាមដើម្បីស្វែងរកចំណូលទ្រទ្រង់មន្ត្រីរបស់ខ្លួនដែលចូលនិវត្តន៍ថ្លែងប្រាប់អ្នកសារព័ត៌មាន VOD តាមទូរសាពនៅព្រឹកថ្ងៃអង្គារនេះលោកចែមសម្បត្តិប្រធានមជ្ឈមណ្ឌលអភិវឌ្ឍសមាគមស៊ីម៉ាក់មរកតដីជោនិងជាវិស្វករកសិកម្មមានប្រសាសន៍ថាមូលហេតុនៃការដាំស្មៅស៊ីកាមនេះគឺនឹងអាចជួយដល់ជីវភាពនិងអនាគតរបស់មន្ត្រីរបស់ខ្លួនផងដែរមន្ត្រីជោនិវត្តន៍គាត់ចូលទៅជួយទៅគាត់ទៅធ្វើចូលរួមជាមួយដែរគាត់បានប្រាក់ធម្មចាំងាយរបស់គាត់ជាទៅហើយដល់ពេលអាចជួយធំមែនទេពួកគាត់គាត់មានជំនាញខាងកៅម៉ាស៊ីនដែលពួកខ្ញុំប្រៀនគាត់ទៅគាត់ចូលរួមរហូតបើតាមលោកចែមសម្បត្តិនៅក្នុងគម្រោងមួយនេះមានអ្នកជំនាញបច្ចេកទេសជប៉ុនចំនួន2រូបចូលរួមនិងអ្នកជំនាញខ្មែរមួយរូបនិងមានអ្នកជំនាញជប៉ុនខ្មែរច្រើនរូបទៀតតាមផ្នែកនីមួយៗមិនតែប៉ុណ្ណោះក៏មានការចូលរួមពីក្រសួងកសិកម្មផងដែរ5អ្នកនៅនឹងដែរគាត់សារសុខភាពគាត់កាន់ម៉ាស៊ីនបានកាន់ធ្វើបានកាន់ណាជាប់ធ្វើបានគាត់ក៏ទៅចាស់ចាស់ទៅទៀតធំធំដើមចឹងទៅតាមរយៈគណនី page Facebook របស់លោកហេងរតនាមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាឲ្យដឹងថាក្រោយពីការសាកល្បងផលិតស្មៅស៊ីកាមអស់រយៈពេល3ឆ្នាំមកនៅក្នុងអាណត្តិឆ្នាំ2018នេះមជ្ឈមណ្ឌលអភិវឌ្ឍស៊ីម៉ាក់មរកតដីជោបានចាប់ផ្ដើមផលិតកម្មជំហានទី1នៅក្នុងការដាំដុះស្មៅប្រភេទនេះសម្រាប់ចែកចាយទៅកាន់ទីផ្សារលោកក៏បានលើកឡើងថាវាជាការកសាងមនុស្សឲ្យមានធនធានបន្តទៀតពិសេសមន្ត្រីចូលនិវត្តន៍ស៊ីម៉ាក់កំពុងដាំស្មៅស៊ីកាមនៅក្នុងមជ្ឈមណ្ឌលស៊ីម៉ាក់ដែលស្ថិតនៅក្នុងស្រុកកោះកលខេត្តបាត់ដំបងក្នុងទំហំដី15ហិកតាយោងទៅតាម website National Seagam Producer នៅសហរដ្ឋអាមេរិកខាងត្បូងនិងប្រទេសអូស្ត្រាលីគ្រាប់ធម្មជាតិឬស្មៅប្រភេទនេះត្រូវបានប្រើប្រាស់ជាប្រពៃណីជាចំណីសត្វចិញ្ចឹមនិងនៅក្នុងការដាំដុះរុក្ខជាតិអេតាណុលយោងតាមគេហទំព័រឈ្មោះ seagamgrower.com ឲ្យដឹងថានៅក្នុងស្តុកអាហាររបស់សត្វ seagam ត្រូវបានប្រើប្រាស់ជាចំណីនៅក្នុងបសុបក្សីសត្វគោនិងសត្វជ្រូកក្នុងនោះមួយចំនួនធំនៃស៊ីកាមសហរដ្ឋអាមេរិកក៏បាននាំចេញទៅកាន់ទីផ្សារអន្តរជាតិដែលជាកន្លែងត្រូវបានគេប្រើប្រាស់សម្រាប់ចំណីសត្វនិងការប្រើប្រាស់ផ្សេងទៀតផ
ផលិតកម្មស៊ីកាមនៅសហរដ្ឋអាមេរិកត្រូវបានគេដាំនៅលើទំហំដីប្រហែល 5.6 លានហិកតានៅឆ្នាំ2017សូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយកការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីឮសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទលោកនាងព័ត៌មានចុងក្រោយនៅពេលនេះគឺអัยការអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនបុរសម្នាក់ឈ្មោះហងលីហាក់ដែលនៅក្នុងដីកានោះបញ្ជាក់ថាជាអ្នកសារព័ត៌មានក្រោមការចោទពីបទឆបោកយោងតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់ព្រះរាជអាជ្ញារងខំសុផារីចុះថ្ងៃទី26មិថុនាបានបង្គាប់ឲ្យចាប់ខ្លួនពីរថជនឈ្មោះហងលីហាក់ភេទប្រុសអាយុ43ឆ្នាំសញ្ជាតិខ្មែរមុខរបរជាអ្នកសារព័ត៌មានតាមដីកានេះលោកហងលីហាក់មានស្រុកកំណើតនៅក្នុងភូមិថ្នល់ជាតិឃុំបារាយស្រុកបារាយខេត្តកំពង់ធំបុរសនេះកំពុងរស់នៅក្នុងភូមិកំពង់ចិនត្បូងឃុំកំពង់ចិនត្បូងស្រុកស្ទោងខេត្តកំពង់ធំតាមដីកាបង្គាប់ដល់ដាលបញ្ជាក់ថាលោកហងលីហាក់មានទោសពីបទឆបោកប្រព្រឹត្តទៅនៅរាជធានីភ្នំពេញខេត្តកំពង់ធំនិងខេត្តសៀមរាបកាលពីខែកក្កដាឆ្នាំ2012គឺជាបទល្មើសព្រហ្មទណ្ឌដែលមានចែងនៅក្នុងមាត្រាបញ្ញត្តិ377និងមាត្រា378នៃក្រមព្រហ្មទណ្ឌតាមដីកានេះក៏បង្គាប់ឲ្យប្រធានពន្ធនាគារម៉ូ1ឃុំខ្លួនពីរថជនរូបនេះផងដែរបើតាមដីកាលោកហងលីហាក់ធ្លាប់ជាប់ពន្ធនាគារផងដែរបលននេះព័ត៌មានជានៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនេះនៅបានទស្សនាបទវិភាគមួយដែលសួរថាតើចំនួនសេដ្ឋកិច្ចរវាងអាមេរិកនិងចិនប៉ះពាល់ទៅដល់កម្ពុជាឬទេបលននេះនៅក្នុងរយៈពេលចុងក្រោយនេះមេដឹកនាំប្រទេសសិង្ហបុរីនិងម៉ាឡេស៊ីបានឆ្លើយឆ្លងគ្នាលើបញ្ហាមួយចំនួនទៅវិញទៅមកតាមរយៈប្រព័ន្ធឃោសនានានាបញ្ហាទាំងនោះរួមមានការប្រកាសផ្អាកគម្រោងសាងសង់រថភ្លើងល្បឿនលឿនពីទីក្រុងកូឡាឡាំពួរមកសង្ហបុរីដែលមានតម្លៃរាប់ពាន់លានដុល្លារជាដើមប៉ុន្តែរឿងសំខាន់មួយទៀតដែលធ្វើឲ្យទំនាក់ទំនងសង្ហបុរីនិងម៉ាឡេស៊ីកាន់តែមានភាពល្អកកនឹងគ្នាកាន់តែខ្លាំងជាងនេះទៀតគឺរឿងទឹកសង្ហបុរីជាបុរីរដ្ឋមួយដែលហ៊ុំព័ទ្ធទៅដោយសមុទ្រហើយពុំមានប្រភពទឹកសាបគ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់ផ្ទាល់ខ្លួននោះទេប្រទេសត្រូវពឹងទៅលើទឹកដែលនាំចូលមកពីភូមិផងរបងជាមួយពលគឺប្រទេសម៉ាឡេស៊ីតែម្ដងប្រទេសសង្ហបុរីបានចុះកិច្ចព្រមព្រៀងស្ដីពីការផ្គត់ផ្គង់ទឹកជាមួយនឹងប្រទេសម៉ាឡេស៊ីជាបន្តបន្ទាប់នៅក្នុងនោះកិច្ចព្រមព្រៀងដែលមានសពលភាពនៅឡើយគឺកិច្ចព្រមព្រៀងទឹកទន្លេចូហ័រដែលធ្វើឡើងនៅឆ្នាំ1962កិច្ចព្រមព្រៀងដែលមានរយៈពេល99ឆ្នាំនេះបានអនុញ្ញាតឲ្យសង្ហបុរីអាចប្រើប្រាស់ទឹកពីទន្លេនេះប្រហែលជាង94ម៉ឺនម៉ែត្រគូបនៅក្នុងមួយថ្ងៃប៉ុន្តែកាលពីថ្ងៃអាទិត្យនិងថ្ងៃច័ន្ទកន្លងមកនេះនាយករដ្ឋមន្ត្រីវ័យ92ឆ្នាំរបស់ម៉ាឡេស៊ីដែលទើបតែឡើងកាន់អំណាចលោកមហាធីមហាម៉េតបានថ្លែងទៅកាន់អ្នកសារព័ត៌មាន Bloomberg និង Channel New Asia ថាគាត់នឹងពិនិត្យមើលឡើងវិញទៅលើកិច្ចព្រមព្រៀងទឹកឆ្នាំ1962ដែលធ្វើជាមួយនឹងសង្ហបុរីពលគឺតាំងពីពេលដែលសង្ហបុរីមិនទាន់បែងចែកចេញពីម៉ាឡេស៊ីម្ល៉េះលោកមហាធិរបានលើកឡើងថាការព្រមព្រៀងលើការផ្គត់ផ្គង់ទឹកដែលធ្វើឡើងជាមួយនឹងសង្ហបុរីជាការខាតបង់មួយដ៏ធំហើយនេះជាបញ្ហាដែលត្រូវដោះស្រាយជាមួយនឹងសង្ហបុរីចំណុចចម្បងដែលនាយករដ្ឋមន្ត្រីម៉ាឡេស៊ីរូបនេះរីកុននឹងលើកឡើងនោះគឺតម្លៃនៃការលក់ទឹកទន្លេចូហ័រឲ្យសង្ហបុរីលោកបានហៅតម្លៃលក់ទឹកឲ្យសង្ហបុរីជាតម្លៃដែលមិនសមស្របទាល់តែសោះសម្រាប់ពេលបច្ចុប្បន្ននេះយោងតាមកិច្ចព្រមព្រៀងឆ្នាំ1962ប្រទេសសង្ហបុរីទិញទឹកពីទន្លេចូហ័ររបស់ម៉ាឡេស៊ីនៅក្នុងតម្លៃប្រហែល7រៀលលុយខ្មែរនៅក្នុង1ម៉ែត្រគូបភ្លាមៗបន្ទាប់ពីមានការលើកឡើងរបស់ម៉ាឡេស៊ីបែបនេះក្រសួងការបរទេសសង្ហបុរីបានប្រាប់ទៅម៉ាឡេស៊ីថាត្រូវគោរពឲ្យបាននូវកិច្ចព្រមព្រៀងឆ្នាំ1962ព្រោះថាជាកិច្ចសន្យាដែលធ្វើឡើងដោយមានការយល់យោគទាំងពីរភាគីសង្ហបុរីបានបំបែកខ្លួនចេញជាប្រទេសឯករាជ្យចេញពីម៉ាឡេស៊ីនៅឆ្នាំ1965
គូបញ្ជាក់ផងដែរថាទឹកដែលប្រើប្រាស់នៅក្នុងប្រទេសសង្ហបុរីសប្តាហ៍ថ្ងៃជាងពាក់កណ្ដាលគឺពឹងផ្អែកទៅលើការនាំចូលពីបរទេសបាទលោកអ្នកនាងកាលពីសប្តាហ៍មុនសហរដ្ឋអាមេរិកបានប្រកាសពីវិធានការដំឡើងពន្ធលើទំនិញនាំចូលរបស់មហាអំណាចចិនជាង800ប្រភេទគិតជាទឹកប្រាក់ប្រមាណ50,000,000 ដុល្លារការអនុវត្តនឹងចាប់ផ្ដើមនៅថ្ងៃទី6ខែក្រោយនេះតែចំនួននេះអាចប៉ះពាល់ទៅដល់កម្ពុជាដែរឬទេបាទសូមទស្សនាបទវិភាគដែលរៀបរៀងជូនដោយលោកញឹមសុខុនដូចតទៅបើគ្មានអ្វីប្រែប្រួលទេចាប់ពីដើមខែក្រោយទៅសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមអនុវត្តវិធានការដំឡើងពន្ធទៅលើទំនិញនាំចូលរបស់ប្រទេសចិនមានទឹកប្រាក់ប្រមាណជា50,000,000 ដុល្លារជាការឆ្លើយតបភ្លាមៗមហាអំណាចចិនក៏បានប្រកាសអនុវត្តដំឡើងពន្ធលើទំនិញនាំចូលរបស់សហរដ្ឋអាមេរិកគិតជាទឹកប្រាក់ប្រមាណជា50,000,000 ដុល្លារដូចគ្នាចំនួនពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិននេះធ្វើឲ្យពិភពលោកព្រួយបារម្ភថាវានឹងអាចប៉ះពាល់ដល់សេដ្ឋកិច្ចសកលដូចគ្នានេះដែរនៅសប្តាហ៍មុននាយរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានយកវិធីប្រកាសគោរពងារដល់មន្ត្រីរាជបណ្ឌិតសភាកម្ពុជាឲ្យសិក្សាពីផលប៉ះពាល់នេះដល់កម្ពុជាផងដែរលោកហ៊ុនសែនបានរំលឹកថាបើសង្គ្រាមពាណិជ្ជកម្មផ្ទុះឡើងមែនលោកថាជាល្បែងចាញ់ចាញ់ក៏ប៉ុន្តែមេដឹកនាំកម្ពុជារូបនេះបានបង្ហាញការព្រួយបារម្ភថាចំនួនពាណិជ្ជកម្មនេះមិនមែនជាបញ្ហាតូចតាចទេថាជាបញ្ហាប្រឈមដ៏ធំសម្រាប់សេដ្ឋកិច្ចពិភពលោកនិងក្នុងតំបន់តើចំនួនសេដ្ឋកិច្ចរវាងអាមេរិកនិងចិនប៉ះពាល់ដល់កម្ពុជាដែរឬទេបើគេក្រឡេកមើលជ្រុងមួយរបស់កម្ពុជាថ្មីត្បិតតែអ្នកតាមដានធ្លាប់ពន្យល់ថាទីផ្សារនាំចេញរបស់កម្ពុជាមានសម្លៀកបំពាក់កាត់ដេរនិងផលិតផលកសិកម្មកម្ពុជាបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើទីផ្សារនៃប្រទេសលោកសេរីក៏ដោយក៏ប៉ុន្តែរបបនយោបាយនៅពេលនេះហាក់បានបង្កើនភាពមិនសូវចុះសម្រុងផ្នែកការទូតជាមួយនឹងប្រទេសលោកសេរីតែបានបង្កើនភាពល្អប្រសើរជាមួយនឹងមហាអំណាចកុម្មុយនីសចិនទៅវិញបណ្ឌិតសេដ្ឋកិច្ចនៅរាជបណ្ឌិតសភាកម្ពុជារបស់រដ្ឋាភិបាលគឺលោកគីសេរីវត្តពន្យល់ថាបើសង្គ្រាមពាណិជ្ជកម្មនៃប្រទេសមហាអំណាចទាំងពីរផ្ទុះឡើងមែនលោកថាកម្ពុជានឹងប៉ះពាល់មុនគេផ្នែកអចលនទ្រព្យមានដីធ្លីជាដើមលោកវិភាគទៀតថាបើសហភាពអឺរ៉ុបយកបញ្ហាកម្ពុជាភ្ជាប់ទៅនឹងទំនោរនយោបាយងាកទៅរកចិនទៀតនោះលោកថាវិស័យកាត់ដេរក៏រងផលប៉ះពាល់ដែរបាទទី2លើកលែងតែការដាក់សម្ពាធលើវិស័យកាត់ដេរដោយសារសហគមន៍អឺរ៉ុបចោទប្រកាន់កម្ពុជាជាអ្នកដែលលោកដៃចូលជាមួយនឹងប្រទេសចិនសហការជាមួយប្រទេសចិនខ្លាំងនោះអញ្ចឹងវាអាចមានសម្ពាធទៅដល់វិស័យកាត់ដេរបាទអញ្ចឹងខ្ញុំមើលឃើញមានពីរហ្នឹងគឺវិស័យអចលនទ្រព្យហើយនិងវិស័យកាត់ដេរអ្នកជំនាញផ្នែកសេដ្ឋកិច្ចលោកង៉ែតជួយនោះវិញក៏បានបញ្ជាក់ប្រហាក់ប្រហែលដែរថាចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះមិនមែនប៉ះពាល់ដល់កម្ពុជាតែត្រឹមផ្នែកអចលនទ្រព្យនិងវិស័យកាត់ដេរប៉ុណ្ណោះទីលោកវិភាគថាវិស័យទេសចរក៏រងផលប៉ះពាល់ដែរដោយសាធារណវិនិយោគភាគច្រើនមកពីប្រទេសចិនខ្ញុំគិតថាវិស័យដែលលឿនគេគឺទេសចរហើយទេសចរយើងមានដំណុំធំណាបាទតោះមកវិស័យវិនិយោគលើវិស័យអចលនទ្រព្យដីធ្លីអញ្ចឹងណាពីព្រោះយើងមានភ្ញៀវវិនិយោគចិនច្រើនបាទហើយអាចរួមមកបើសម្រាប់ពាក់ឲ្យនឹងការនាំចេញអង្គរជាដើមអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនីវិភាគថាវិធានការរបស់អាមេរិកអាចជាទិសដៅ2ទី1ជារឿងសេដ្ឋកិច្ចនិងទី2ជារឿងនយោបាយដើម្បីកាត់បន្ថយឥទ្ធិពលមហាអំណាចចិនលោកមាសនីវិភាគទៀតថាបើបញ្ហានេះកើតឡើងមែនលោកថាជារឿងធ្ងន់ធ្ងរជាងការដែលអាមេរិកគ្រាន់តែកាត់បន្ថយជំនួយខ្លះៗដល់កម្ពុជាដោយថាចិនថ្មីតែមកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែលោកថាផលិតផលរបស់ពួកគេទាំងអស់នាំទៅលក់នៅទីផ្សារនៃប្រទេសលោកសេរីលោកវិភាគថាបើអាមេរិកកាត់បន្ថយឥទ្ធិពលចិនបានបញ្ហាប្រជាធិបតេយ្យនៅកម្ពុជានឹងត្រូវស្ដារឡើងវិញអ្នកវិភាគនយោបាយរូបនេះវិភាគទៀតថាសង្គ្រាមពាណិជ្ជកម្មពិភពលោកនេះកម្ពុជានឹងរងគ្រោះមុនគេបើរដ្ឋាភិបាលជ្រើសរើសយកផ្លូវដើរតាមរយៈយកប្រភពគាំទ្រតែមួយទាំងវិនិយោគទាំងកម្ចីនិងទាំងនយោបាយផងដែរបើសិនជាអាមេរិកវាធ្វើហ្នឹងជាផ្នែកមួយកាត់បន្ថយអធិបតេយ្យរបស់ចិនណាបាទកាលណាកាត់បន្ថយអធិបតេយ្យរបស់ចិនវាថ្ងៃជួយទៅឲ្យលទ្ធិប្រជាធិបតេយ្យហ្នឹងវាបានលើកឡើងមកវិញព្រោះឥឡូវនេះយើងឃើញតែចិនទៅដល់កណ្ដាលគឺអត
ិពលហ្នឹងវាបានធ្វើឲ្យបាត់បង់នៅដំណាក់កាលវិភាគអធិបតេយ្យក្នុងប្រទេសហ្នឹងណាបើទោះបីជាអ្នកវិភាគថាចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះបង្កបញ្ហាសកលនិងប៉ះពាល់ដល់កម្ពុជាក៏ដោយក៏ប៉ុន្តែថាការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអាស្រ័យលើឆន្ទៈនយោបាយថាតើពួកគេគិតពីប្រយោជន៍ជាតិកម្រិតណាបាទលោកអ្នកនាងមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបាទប្រជាពលរដ្ឋជាង200គ្រួសារដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនហេងអភិវឌ្ឍកាលពីម្សិលមិញបាននាំគ្នាឡើងមកតវ៉ានៅមុខក្រសួងរៀបចំដែនដីដើម្បីស្នើសុំឲ្យស្ថាប័ននេះជួយបញ្ហាដីធ្លីរបស់ពួកគេប៉ុន្តែការស្នើសុំនេះត្រូវបានក្រសួងបដិសេធមន្ត្រីសម្របសម្រួលសមាគមអាត់ហុកយល់ថាក្រសួងគួរតែធ្វើការដោះស្រាយឲ្យប្រជាពលរដ្ឋដើម្បីបញ្ចប់ចំនួនគណៈទំនាស់ដីធ្លីនេះអស់បន្លាយជាង10ឆ្នាំមកហើយនោះបាទពលរដ្ឋ317គ្រួសារដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចំការអំពៅរបស់អុកញ៉ាលីយ៉ុងផាត់នៅក្នុងខេត្តកោះកុងបានធ្វើដំណើរដោយថ្មើរជើងឆ្ពោះមកកាន់រាជធានីភ្នំពេញជាថ្មីម្ដងទៀតនៅព្រឹកនេះដើម្បីរកដំណោះស្រាយពីក្រសួងរៀបចំដែនដីគណៈថ្នាក់ខេត្តថាពលរដ្ឋកំពុងយល់ខុសពីដំណើរការដោះស្រាយរបស់ខ្លួនបាទអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងទៅនឹងគ្រឿងញៀននៅព្រឹកថ្ងៃទី26ខែមិថុនានេះបានដុតបំផ្លាញគ្រឿងញៀនចំនួន64គីឡូក្រាមដែលបានរឹបអូសពីជនល្មើសអំឡុងពេលយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានអនុវត្តជាង1ឆ្នាំមកហើយបាទលោកអ្នកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា